share មានអ្នកប្រើខុសច្រើនពេលដែលយើងចង់និយាយថាចែករំលែកអីមួយទៅកាន់ណាម្នាក់គាត់ប្រើ to តាមពិតមិនមែនប្រើជាមួយ to ទេគឺប្រើជាមួយ with អូខេពាក្យ share មានន័យថាចែករំលែក Today I am going to share one grammar spot with all of you not to okay so share we use with share something with somebody okay ចឹងយើងប្រើ with អត់ប្រើ to ណាខុស She wants to share knowledge with other people អូខេនាងចង់ចែករំលែកចំណេះដឹងទៅកាន់អ្នកដទៃចឹងពាក្យខ្មែរយើងទោះបីជាគេបកថាទៅកាន់ក៏ភាសាអង់គ្លេសមិនមែនប្រើ to ដែរអូខេចឹងយើងប្រើ with ដោយសារតែវាចេញមកពីពាក្យ share នេះ share something with somebody អូខេចឹងវីដេអូហ្នឹងឧទាហរណ៍មានប៉ុណ្ណឹងហើយបងប្អូនទៅចាំថាកាលណា share something with not to okay see you in the next video